Look, David Fursery, Pratin Pesca Cam, Sumrap Campuchin, Immunity, Europe, Yavato Antra Chir, High Cut IMF, Banchikot has a cake Campuchin, Bantong, Blank, Nong Atra, Pramk, Bibi Piroi, the Kapuchin, Champi Pon Mopipi, Chibuinang Atra, Ate Porna, Bantom, Min Comberti, Proman Peak, Bibi Piroi, Canad de Propon, Tuniki, Bantom, Min's Therapy, Chumuikum Nan, and the Tin Tip Chinchamun, Pratin Pesca Cam, Sumrap Campuchin, Immunity, Europe, Yavato Antra Chir. ជាតិព្យាករបែបនេះក្នុងឱកាសជួបជាមួយលោកស្រីជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាក្រោយពីបានបំពេញបេសកកម្មពីគ្រោះយោបល់មេត្រាទី4ប្រចាំឆ្នាំ2023នៅកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី31ខែតុលាឆ្នាំ2023 បាទតាមសេចក្តីថ្លែងការណ៍របស់ក្រមបេសកកម្មមេត្រាទី4របស់មូលនិធិរូបិយវត្ថុអន្តរជាតិបានឲ្យដឹងថាសេដ្ឋកិច្ចកម្ពុជាបន្តងើបឡើងវិញនេះគឺដោយសារការស្ទុះងើបឡើងវិញនៃវិស័យទេសចរណ៍និងកំណើននៃការនាំចេញបន្ទះសូឡានិងគ្រឿងបង្គុំអគ្គិសនីដែលជាកត្តាជំរុញកំណើនដ៏សំខាន់តែយ៉ាងណាក្នុងសេចក្តីថ្លែងការណ៍ដដែលបានឲ្យដឹងថាការនាំចេញសម្ភារបំពាក់នៅតែមានភាពទន់ខ្សោយដោយបង្ហាញសញ្ញានៃការងើប ឡើងវិញតិចតួចក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះចំណែកវិស័យសំឡងវិញបានបង្ហាញពីការងើបឡើងវិញយឺតយ៉ាវក្នុងឱកាសជួបពិភាក្សាជាមួយលោកស្រីទេសាភិបាលធនាគារជាតិនៃកម្ពុជានេះដែរក្រុមបេសកកម្មបានរាយការណ៍ពីការវាយតម្លៃស្ថានភាពសេដ្ឋកិច្ចកម្ពុជាទស្សនវិស័យនិងអនុសាសន៍ផ្នែកគោលនយោបាយម៉ាក្រូសេដ្ឋកិច្ច នឹងការកែតម្រង់រចនាសម្ព័ន្ធចាំបាច់នានាសម្ដៅបន្តរួមចំណែកគាំទ្រកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពជាការកាត់សម្គាល់ទន្ទឹមនឹងការវាយតម្លៃនេះក្រុមបេសកកម្មក៏បានផ្ដល់អនុសាសន៍ពាក់ព័ន្ធនឹងនយោបាយរូបិយវត្ថុនិងម៉ាក្រូហិរញ្ញវត្ថុដែលក្នុងនោះភាគច្រើនធនាគារជាតិនៃកម្ពុជាបាននឹងកំពុងអនុវត្តនិងក្រុងដាក់ចេញនាពេលខាងមុខដើម្បីបន្តគាំទ្រកំណើនសេដ្ឋកិច្ច និងវត្តនភាពប្រព័ន្ធធនាគារនិងវិស័យហិរញ្ញវត្ថុប្រកបដោយស្ថិរភាពសូមជម្រាបថាការពិពេលកន្លងទៅនេះធនាគារពិភពលោកបានរក្សាការព្យាករណ៍កំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅឆ្នាំ2023នេះនៅកម្រិត 5.5% បើទោះបីជាមានឧបសគ្គពីខាងក្រៅក៏កំណើនសេដ្ឋកិច្ចកម្ពុជានៅតែទទួលបានសន្ទុះដែលគ្រប់គ្រងដោយការស្ទុះងើបឡើងវិញក្រោយការរីករាលដាលនៃជំងឺកូវីដ-19នៃវិស័យសេវាកម្មនិងវិស័យទេសចរណ៍ជាដើម ការព្យាកររបស់ធនាគារពិភពលោកគឺមានអត្រាខ្ពស់ជាងធនាគារអភិវឌ្ឍអាស៊ីហៅកាត់ ADB និងមូលនិធិរូបិយវត្ថុអន្តរជាតិហៅកាត់ IMF ដែលស្ថាប័នទាំងពីរនេះសុទ្ធតែបានព្យាករថាសេដ្ឋកិច្ចរបស់កម្ពុជានៅឆ្នាំ2023នេះនៅកម្រិត 5.3%